ម៉ូតផ្ទះខ្មែរពីដើមស្អាតអស្ចារ្យណាផ្ទះល្វែងចាន់តិចច្រឡំថាម៉ូតផ្ទះលេខ2ទេលេខ3អីគឺអត់ទេខ្ញុំមកដល់រមណីយដ្ឋាននេះអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺម៉ូតផ្ទះល្វែងចាន់នេះដែលមើលមកគឺថាអូតាក់ភ្នែកខ្លាំងណាស់កុំភ្លេចនាំឪពុកម្ដាយចាស់ៗទៅលេងនៅទីតាំងនេះពុកម៉ែបងប្អូនពេលមកដល់ខាងក្នុងផ្ទះនេះគឺយើងចូលអត់តាន់បានទេគាត់អត់តាន់រៀបចំរួចដើម្បីទទួលភ្ញៀវទេអញ្ចឹងសម្រាប់ទីតាំងកោះស្លាកែតស្ទីឌីយោនេះគឺនៅមិនឆ្ងាយពីភ្នំពេញយើងទេនិយាយទៅគឺជីប្រហែលចកន្លះម៉ោងអីទេហើយគាត់មានមុខម្ហូបញ៉ាំនៅលើកញ្ចុះលើទឹកអីចឹងទៅហើយមានកន្លែងម្ហូបអាហារសម្រន់លក្ខណៈអ្នកលក់ស្លៀកពាក់បែបខ្មែរលយមែនតើហើយដើម្បីចូលមកក្នុងទីតាំងនេះគឺអ្នកខ្លះគាត់ច្រឡំថាត្រូវតែចូលមកបង់ម្នាក់$3ក៏ពិតមិនមែនបង់លុយតេទេគេគ្រាន់តែឲ្យយើងបដូរคูប៉ុនម្នាក់$3មានន័យថាយើងបដូរคูប៉ុននឹងមួយស្លឹកយើងដើរទិញអីញ៉ាំអីក៏បានចូលទៅកញ្ចុះញ៉ាំអីក៏បានចូលទៅសេវាកម្មណាក៏យើងអាចយកกระดาษ$3ហ្នឹងដើម្បីបដូរទិញអីបានដែរទីនេះគឺជាកន្លែងមួយដែលពុកម៉ែបងប្អូនអាចមកញ៉ាំម្ហូបអាហាររបៀបចេះបានហើយអាคูប៉ុនម្នាក់$3ណាយើងអាចយកមកបដូរអាថ្លៃទិញម្ហូបអីហ្នឹងក៏បានចង់ទិញរបៀបអាហារសម្រន់ក៏បានមិនមែនបដូរបានតែភេសជ្ជៈចង់បដូរអីក៏បានដែរអញ្ចឹងបើគិតទៅគេគ្រាន់តែឲ្យយើងបង់លុយមុន$3ក្នុងម្នាក់ដើម្បីឲ្យយើងយកមកដើម្បីទិញអីញ៉ាំនៅខាងក្នុងហ្នឹងឯងគឺគេមានលក់របៀបអាហារសម្រន់មាននំបញ្ចុកមាននំគ្រក់មានស្អីច្រើនណាបាញ់ឆាវបាញ់អីអញ្ចឹងទៅហើយចូលមកដល់ក្នុងនេះគឺបរិវេណរបស់គេគឺធំពុកម៉ែបងប្អូនអាចដើរកំសាន្តលេងសឹងថាយើងមកពេលថ្ងៃត្រង់រហូតដល់ល្ងាចដល់អីកូនលេងមកសបាយមានរបស់ញ៉ាំមានការ៉េមមានអីផ្សេងទៀតដែលយើងសិតតែអាចបដូរអាคูប៉ុន$3នឹងបានអញ្ចឹងកុំច្រឡំថាទៅដល់គឺត្រូវតែអស់លុយម្នាក់$3គឺអត់ទេក្នុងន័យថាគឺយើងយកលុយ$3ហ្នឹងដើរទិញដើរអីញ៉ាំព្រោះអីយើងចូលទៅកន្លែងគេគង់តែញ៉ាំគង់តែចង់ហែទឹកចង់អីយើងបង់ថ្លៃតាមហ្នឹងទៅកាត់លុយបានដូចគ្នាក្មេងៗមានកន្លែងហែទឹកហើយមុខម្ហូបរបស់គាត់នេះអូសិតតែមានគ្របដូច unboxing អញ្ចឹងណាអញ្ចឹងគឺគេមានមន់មានអីមន់របស់គាត់ទំនងណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកដើរកំសាន្តចូលចិត្តលក្ខណៈថាជាក្រុងនាំឪពុកម្ដាយចាស់មកអីនេះកន្លែងផ្លូវបុកលាក់បុកអីរបស់គេនឹងគឺថាអូលយហើយកុំភ្លេចមកស្លៀកពាក់បែបបុរាណអីចឹងទៅយើងចូលថតរូបលេងនៅក្នុងផ្ទះអីហ្នឹងក៏បានដែរមិនមែនចូលទៅក្នុងបន្ទប់របស់គេបានទេណាព្រោះឥឡូវគាត់អត់ទាន់រៀបចំរួចទេកម្រងគាត់នឹងរៀបចំដើម្បីដាក់តុបតែងខាងក្នុងហ្នឹងមានរបស់បែបខ្មែរអីច្រើនដើម្បីឲ្យយើងចូលទៅមានអីថតរូបឥឡូវអត់ទាន់មានទេហើយសម្រាប់កាហ្វេគឺគាត់ក៏មានលក់មានជាតូបកាហ្វេហាងកាហ្វេនៅក្នុងហ្នឹងទាំងអស់សៅរ៍អាទិត្យគឺសបោភ្ញៀវណាខ្ញុំទៅដល់មានក្មេងៗគេលេងអីចឹងទៅចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់រកកន្លែងជាក្រុងចិត្តក្រុងមកលេងបាញ់ធ្នូបាញ់អីបុកប្រយ៉ាមានកន្លែងក្មេងៗលេងអីសបាយក៏គាត់មានដែរអញ្ចឹងសម្រាប់នៅនេះគឺសបោបែបចម្រុះលក្ខណៈថាចង់ញ៉ាំអីក៏មានដែរណាហើយនេះមានតាំងពីការ៉េមអីក៏គេមានដែរអញ្ចឹងសម្រាប់កោះស្លាកែស្ទីឌីយោនេះគឺមានទីតាំងធំណាស់ហើយលក្ខណៈបែបវប្បធម៌ធម្មជាតិស័ក្តិសមបំផុតសម្រាប់យើងទៅរៀបចំកម្មវិធីជួបជុំជប់លៀងគុកបណ្ណាតកិច្ចប្រជុំអីគឺគាត់មានទាំងអស់នៅនឹងហើយការ៉េមដូចអ្នកឃើញហ្នឹងរបៀបរបស់ញ៉ាំសាមញ្ញក៏គាត់មានរបៀបរបស់ខ្មែរយើងសាមញ្ញណាអញ្ចឹងសម្រាប់ទីតាំងរបស់គាត់គឺនៅហួសគៀនស្វាយបន្តិចទេបងប្អូនស្ថិតនៅភូមិដីឥដ្ឋឃុំដីឥដ្ឋកោះផុសស្រុកគៀនស្វាយខេត្តកណ្ដាលប្រហែលតែជិះពីស្ពានច្បារអំពៅរបស់យើងទៅនឹងប្រហែលជា20នាទីជាងកន្លះម៉ោងអីហ្នឹងគឺដល់ហើយមានគេលក់តកកឈូសមានអីអញ្ចឹងទៅអញ្ចឹងគឺសម្បូរបែបហើយដូចខ្ញុំបញ្ជាក់ដដែលអញ្ចឹងព្រោះពេលខ្លះយើងមានអារម្មណ៍ថាអញទាន់ដឹងអីផងចូលអស់លុយ$3ក៏ពិតគាត់គេគ្រាន់តែចង់ឲ្យយើងបដូរដើម្បីឲ្យប្រកាសថាអ្នកខ្លះកុំឲ្យខូចទៅទិញរបស់ញ៉ាំអីផ្សេងពីខាងក្រៅចូលទៅអីចឹងទៅអត់មានជួយញ៉ាំអីសោះអញ្ចឹងណាព្រោះគាត់ចំណាយច្រើនខ្ញុំឃើញបុគ្គលិកច្រើនណាអ្នកជីក្រុងពេលខ្លះគាត់ដាច់តែសុកសៅរ៍អាទិត្យថ្ងៃបុណ្យថ្ងៃទៀនអីចឹងណាតែពេលយើងទៅតាមហ្នឹងក្នុងន័យបើអ្នកគេយល់គេដឹងហើយអញ្ចឹងខ្ញុំនិយាយតែប៉ុណ្្នឹងដែរហើយគាត់មានលក់នេះមានទំពុំមានអីទៀតចឹងទៅអញ្ចឹងសម្រាប់ការបង់$3នេះអ្នកទាំងអស់គ្នាអាចមកបដូរទិញទំពុំបដូរអីក៏បានដែរនិយាយទៅឲ្យតែនៅក្នុងនឹងមានគឺអ្នកទាំងអស់គ្នាយកអាคูប៉ុន$3ហ្នឹងមកបដូរបានទាំងអស់យកទៅបដូរញ៉ាំអាហារនៅលើកញ្ចុះហ្នឹងក៏បានហើយកុំភ្លេចទេកក់កញ្ចុះព្រោះកញ្ចុះជាទូទៅឆាប់ពេញណាកន្លែងគាត់ព្រោះខ្ញុំទៅដល់ម៉ោង10ជាងគឺភ្ញៀវមកគេកក់អស់ហើយគាត់មានកន្លែងជិះទូកជិះអីថត pre wedding អីចឹងទៅជិះកូនទាអីចឹងទៅគឺមានទាំងអស់សេវាកម្មគឺអ្នកទាំងអស់គ្នាជួលលេងអីនៅនឹងបានមកចប់អញ្ចឹងសម្រាប់ទៅទីតាំងនេះខ្ញុំ recommend ខ្លាំងសម្រាប់ទៅលក្ខណៈគ្រួសារទៅជួបជុំសបាយអីកក់អីចឹងទៅ
ai tới relax ban của cái cho bao cái mình cái cho lơ tắc ấy chẳng tới cứ tràn cái cho đá đây này từng ở cái cô ta tê cọ môn bộ ấy nhiều cái tràn màu chẳng ạ màu đằng hai cái này chẳng hay bây giờ ở cọ mình cái cho hay khơi cái cho lơ tắc hai cái đá con chỉ làm là cái đá bộ ấy bên nơi tắc chẳng cho mà cứ để trẻ hay cho tràn bài bao quát bên cứ tăng đa na mai ấy bao quát cứ khoản ba vậy tay cái lạnh quạt đi riệp trăm ban lo chỉ bị sai nhầm khơi còn micro lực chụp cro AP lực tranh hay xôm bay tả kêu tràn năng bao quát nó còn miền ca Steam cái bao quát chẳngได้hay tầngนี้สัตว์เจียมุกหอบได้ยันแต่อันบ็อกซิ่งไงมีนมวนมีนไตรมีนไอเรียบจำได้กว่ามีนกรอบสลักชุกตุ่มนงอันนี้ไตรกับมองลิงจมวยนึงดามกับว่างมีนปะฮอกมีนไอจังเตอร์ปะฮอกกัดงานปะฮอกกัดให้ตะเครื่องให้นี่ตะโดตะนงนะเรียบจำได้กว่าบักเกมอามีนจอกมีนไอเตียจังเตอร์จังคือสโบแบบสโบมุกหอบเลยแบบขมายยังไงก็มองบ้านจะตู้เตอร์ตะไหลบักกัดตรงดับเดล้าแต่ปาระมันก็ถึงชราญสลอบักกัดนะจังสำหรับพวกไม้บองโอนได้รอกระไหลชุบจุ่มแหละขณะครูซาไอ้ปะเตอร์เนี่ยบุญปรามประมวยเนี่ยไอ้ยมรีกับมันเนี่ยไอ้สู้ประเจ้าผมหกก็ชรานะโดยสลอจังจีชนังหมอจังเห็นทมเห็นชราจังเปกละยืงจะหลอมตาเฮาหรือแบบสมานแต่เต็กไอ้คืออเตลำไหลก่อนนั่นคือไอซีจมวยหนึ่งปารมันคือก็ได้เห็นชราจังเปกละอาจส่วนน้อมนำใบใจดมแรกไม่เธอไม่เลยโลกเธอไม่กำอ้อยซอมโฮป่ะปัวโฮก็ชราโดยเคยยังเนี่ยสลอก็มาชนังยมเท้าบ่อยด่าชราเหมือนกันจังสำหรับเนี่ยดังอ้อเขาเนี่ยนี่จะแหงมวยเด็กกอดประดาวตะเลยไปอยากกาแบบครูซาฟาร์มลีมาจูบจุ่มเอาพวกมาได้จ่ายนั่นคือเตยนะเมานังเมาคือเหมือนคอเทให้นี่คือเตยกับมองลิงไงนะด่าดำกับวานไงนั่นคือแหละกันนะยอมพลีไอ้บอกเกจังนะจะใบกุชมาจังเตยจะบอลโจกเนี่ยเตยคือยำจังเตยจังคือพลายหมกมันพลายเหมือนแต่หมกหอมนี้ยมเมื่อเตยดูขี้ใหญ่ยังตะบงไอ้นี่คือจะปะหอกบอกเกอได้เลยโจรยังเตยบรรทายยำเตยคือโจจิตบกวดละอเหมือนแต่บอกว่ายำเตยมีจิตอะไอ้ตะเครื่องบกวดคือเรียบจำเด็กกว่าปลายไอ้ใจมอคือจมรอมกตะนงอย่าเตยแตะตีนเหมือนแต่หมกหกบกวดมวยอย่าเตยในกระไหลบกวดอันใหญ่บ้านท่าหึงสวัสดิ์ตะเพียบอนาไม่มาหกอาหารไอ้คือกวดประหยัดนะปัวเชี่ยกระไหลมวยเด็กกวดกึดกูปีสกปรกกึดกูปีสเปียมันโกลบอลเนี่ยยำนะปัวยมดังท่าส่วนละเอียดใต้คือท่ามาจ้ะกระไหลคือกวดเนี่ยสลันสกปรกสลันสเปียมันโกลสลันไอ้จังเตอจังปียมเตอกระไหลก่อนนี่คือซอมรมบ่มพอดสำหรับเป็นไม้บางปอนได้เมาแหละกันนะจูบจุ่มครัวซาพวกมาได้จ่าไอ้คือเตยพวกกวดมาดาเลงกระไหลจังคือยืงนอนกวดมาคือเตยให้จีบไปใส่ไปยืงมีนโกนก็ไม่โตเตี้ยก็เตยได้พวกมาได้จ่ากวดเลงมือใจกวดไอ้จังคือเงี้ยสโลให้มีนหมกหอบยำไอ้จังเตอคือสโลเดี๋ยวแต่สโลครั้งให้อัดไงปีพนมเป็นเด่นจังไปคล้ายยืงซอเปลmà ngày ấy cả là ngày ấy cứ riêng anh đã khơi to có là cài bán mà lên mà cọ cả lại vậy chẳng tới complete sọc xà tất cả một thì tràn sọc ấy khó ban đây cứ còn miền tầng o thật tua crupe lia cầm thì bồn tiền ấy mau chi chia cả lại mua để xong rôm khang sầm đạp cùng ai bong bồn tầng o khăn điền chắc complete sale thì tăng tốc bye bye